นิเตียนដើមកំណើតអក្សរខវិលត្រឡប់ថយក្រោយកាលពីជាង 5000 ឆ្នាំមុនពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោកនៅក្នុងកាលនោះនៅតំបន់ទន្លេមេគង្គដែលជាទន្លេធំល្វឹងល្វើយតាមបណ្ដោយឧបទ្វីបឥណ្ឌូចិននៅក្នុងកាលនោះមានអាណាចក្របុរាណដែលមានភាពរីកចម្រើនធំធេងដែលមានការប្រកបរបរកសិកម្មនៅក្បែរទន្លេមេគង្គនោះប្រជាជនប្រកបរបរកសិកម្មជាច្រើនហើយក៏មានការស្រឡាញ់គ្នាចេះឲ្យទានកតញ្ញូតាមវិស័យរបស់មនុស្សបុរាណហើយមនុស្សនៅក្នុងសម័យបុរាណនោះភាគច្រើនមានជំនឿគោរពទៅដល់អរុក្ខអរិយអ្នកតាជាពិសេសគឺគោរពបូជានាគដោយសារតែនៅតាមដងទន្លេមេគង្គនោះមនុស្សជាច្រើនតែងតែជឿថាភ្លៀងគឺច្រើនតែនាគបណ្ដាលឲ្យរាំងឲ្យភ្លៀងមាននាគបណ្ដាលហើយក៏មានអ្នកខ្លះក៏ឧស្សាហ៍នៅក្នុងការឃើញនាគផងដែរដោយសារតែយុគសម័យនោះមានបរោហិតព្រាហ្មណ៍ម្នាក់នៅក្នុងនគរនោះជាអ្នកមានប្រាជ្ញាហើយក៏ជាអ្នកមានបុណ្យដែរជាបរោហិតនៅក្នុងអាណាចក្របុរាណនោះលោកតែងតែជួយសង្គ្រោះឲ្យទានទៅដល់ប្រជារាស្ត្រដែលក្រីក្រលំបាកហើយក៏ជានិច្ចកាលលោកក៏តែងតែធ្វើពិធីបូជានាគសុំទឹកភ្លៀងរៀងរាល់ឆ្នាំដើម្បីឲ្យកសិករធ្វើកសិកម្មទៅមិនខាតបង់អញ្ចឹងដោយសារតែការឲ្យទានការលះបង់ទ្រព្យជួយអ្នកដទៃព្រមជាមួយនឹងចិត្តដែលផ្សារភ្ជាប់ជាមួយនឹងនាគនោះពេលដែលលោកអស់ជីវិតទៅដោយបុណ្យបារមីដែលលោកធ្លាប់បានសន្សំមកក៏បានទៅចាប់កំណើតនៅក្នុងត្រកូលនាគដែលមានសម្បុរពណ៌មាសខ្សែវិរូបខៈដែលមានឈ្មោះថាអោគិនធរៈនាគរាជគឺជានាគដែលមានបុណ្យសម្បុរពណ៌មាសកើតដោយអូបបាតិកកំណើតដែលមានមហិទ្ធិឫទ្ធិធ្វើឲ្យទទួលតំណែងនៅក្នុងការគ្រប់គ្រងនគរបាដានគឺក្រោមទន្លេមេគង្គនឹងគឺជាប្រភេទនាគរាជខ្សែចាតមមហារាជការពាក់កណ្ដាលដេរិឆានយើងដឹងហើយជាប្រភេទភូមិទេវតារស់នៅក្រោមភពទន្លេមេគង្គបានន័យថាជាភពរបស់ភពលក្ខនៅក្នុងភពណាប្រៀបដូចជាមនុស្សយើងអញ្ចឹងវាមានកាយក្នុងមួយទៀតដែលពេលដែលធ្វើការលុះត្រាតែពេលដែលយើងស្លាប់ទៅឬក៏យើងមាននិមិត្តឬក៏ពេលខ្លះយើងយល់សពគ្រាន់តែថាបើសិនជាការយល់សពនោះគឺជាប្រភេទកម្មនិមិត្តប្រៀបដូចជាព្រះមេត្តារបស់ព្រះសម្មាសម្ពុទ្ធព្រះនាងសិរីមហាមាយាអញ្ចឹងគឺមានកម្មនិមិត្តមានស្ដេចមហារាជទាំង4យកពនាងទៅងូតទឹកនៅស្រះព្រះហេមពាន្តអញ្ចឹងធ្វើឲ្យរឿងហ្នឹងគឺជាការយល់សពឯប៉ុន្តែគឺជារឿងពិតដែលទេវតាហ្នឹងគឺយកកាយក្នុងទៅនៅក្នុងកំឡុងពេលដែលព្រះនាងសិរីមហាមាយារក្សានៅឧបោសថសិលហើយព្រះពោធិសត្វចុះមកចាប់កំណើតអញ្ចឹងព្រះនាងយល់សពទេប៉ុន្តែវាគឺជាការពិតនៃកម្មនិមិត្តដែលទេវតានាំទៅអញ្ចឹងយ៉ាងណាប្រភេទនាគដែលជាអមនុស្សខ្សែទេវតាគឺមានលក្ខណៈភពនៅក្នុងភពបែបហ្នឹងដូចយើងហងៃកាយក្នុងសួរយើងមើលឃើញយើងមើលអត់ឃើញទេក៏ប៉ុន្តែនៅពេលដែលមានកម្មនិមិត្តយើងអាចនឹងឃើញដូចពិតប្រាកដចឹងពេលខ្លះយើងមានអារម្មណ៍ថាដូចយល់សពនេះទៅឃើញកន្លែងនេះកន្លែងនោះមែនទេដល់ពេលភ្ញាក់ឡើងយើងនៅចងចាំដល់ពេលណាមួយស្រាប់តែយើងទៅស្រាប់តែឃើញកន្លែងហ្នឹងពិតមែនដូចជាការយល់សពអាហ្នឹងគេហៅថាកម្មនិមិត្តអញ្ចឹងបន្តទៀតបន្ទាប់ពីបរោហិតហ្នឹងបានបដិសន្ធិคล้ายទៅជានាគរាជអូគិនធរៈនាគរាជមិនយូរប៉ុន្មានមានអគ្គមហេសីដែលកើតដោយឧបបាតិកកំណើតដូចគ្នាក៏បានផុសឡើងនៅតែនបន្ទុំគឺនៅក្រែគេងអញ្ចឹងគឺជាមហេសីហើយក៏មិនមាននរណាឆ្ងាយដែរគឺជាអតីតព្រះរាជធីតានៅក្នុងនគរបុរាណដែលជាប់ទន្លេមេគង្គនឹងឯងដែលមានទំនាក់ទំនងគ្នាប៉ុន្តែមិនមែនជាគូគ្នានោះទេសម័យមុនកាលជាមនុស្សណាម្នាក់ជាបរោហិតតែម្នាក់ជាព្រះរាជធីតាគ្រាន់តែមានការធ្វើបុណ្យជាមួយគ្នាចែកទានជាមួយគ្នាហើយមានការបូជាសុំទឹកភ្លៀងបូជានាគអីជាមួយគ្នាអញ្ចឹងពេលដែលព្រះរាជធីតាអស់ជីវិតទៅក៏បានកើតនៅក្នុងប្រភេទអូបបាតិកៈកើតភ្លាមធំផ្លែតពេញកមុំហើយកើតនៅលើកលាបន្ទុំអញ្ចឹងគឺជាមហេសីអញ្ចឹងរឿងរ៉ាវរបស់អូគិនធរៈនាគរាជហ្នឹងគឺកាលពីជាង 5000 ឆ្នាំមុនដែលរាប់ពីយើងថយក្រោយហើយកាត់ប្លង់រាប់ពីយើងថយក្រោយទៅ 3000 ឆ្នាំបើសិនជារាប់ពេលវេលារឿងរ៉ាវរបស់អូគិនធរៈនាគរាជហ្នឹងកន្លងទៅ 2000 ឆ្នាំអញ្ចឹងនៅសល់ 3000 ឆ្នាំនៅក្នុងវេលានោះប្រហែលជាជាង 3000 ឆ្នាំមុនមានបរោះអ្នកស្រុកនៅក្បែរទន្លេមេគង្គម្នាក់ក៏បានចេញទៅក្នុងព្រៃទៅរកឃ្មុំក្រោយមកបានឃ្មុំមកដើរត្រឡប់មកវិញក៏បានជួបនឹងតាបោះមួយរូបដែលលោកបានហោះមកពីព្រៃហេមពាន្តពេលដែលបរោះនោះឃើញតាបោះហ្នឹងពេលដែលអង្គុយសមាធិនៅក្រោមដើមឈើហ្នឹងក៏ឃើញទៅមានពន្លឺតាបោះហ្នឹងជាអ្នកមានឈានមានអភិញ្ញាស្អាតមើលទៅដូចទេវតាអញ្ចឹងណាព្រោះខ្លួនមិនដែលបានជួបទេវតានោះទេអញ្ចឹងនៅពេលដែលឃើញតាបោះណាដែលរូបស្អាតហើយមានពន្លឺទៀតព្រោះតាមធម្មតាអ្នកដែលធ្វើសមាធិរហូតដល់បានឈានអភិញ្ញាស្បែករបស់លោកភ្លឺស្អាតណាតែមិនមែនភ្លឺចែងចាំងដូចអំពូលទេគ្រាន់តែថាដឹងថាស្បែកហ្នឹងមានលក្ខណៈមើលទៅដូចចេញពន្លឺនៅពេលនោះបរិសម្នាក់ហ្នឹងក៏មានចិត្តសទ្ធាជ្រះថ្លាក៏បានយកទឹកឃ្មុំទៅថ្វាយព្រះឥសីដែលលោកកំពុងតែចូលសមាធិហ្នឹង
ក៏ប៉ុន្តែប្រៃស័យលោកកំពុងតែចូលឈានលោកអត់បានបើកមើលនោះទេតែបរិសម្នាក់ហ្នឹងក៏មិនបានរំខានដែរដោយសទ្ធាជ្រះថ្លាក៏បានថ្វាយដោយការទុកទឹកឃ្មុំហ្នឹងថ្វាយទៅដល់តាបោះហ្នឹងទៅអញ្ចឹងបរិសម្នាក់ហ្នឹងមានការរំភើបដែលខ្លួនហ្នឹងបានថ្វាយទឹកឃ្មុំហើយក្រោយមកក៏បានដើរទៅប្រាប់អ្នកស្រុកអ្នកភូមិថាខ្លួននឹងបានជួបទេវតាបានថ្វាយទឹកឃ្មុំដល់ទេវតាក្រោយមកអ្នកភូមិនឹងក៏គេមកដល់ពេលគេមកតាបោះនឹងក៏បានចេញទៅបាត់ហើយបរិសនឹងក៏មានសេចក្តីរំភើបជាប្រចាំទៅដោយការថ្វាយទឹកឃ្មុំទៅដល់អ្នកមានគុណធម៌ធ្វើឲ្យបរិសនឹងមានការរំភើបរហូតរស់នៅដល់អស់អាយុខៃទៅដោយចិត្តបៃតៈជាមួយនឹងការថ្វាយទឹកឃ្មុំដល់តាបោះព្រមទាំងរស់នៅតាមដងទន្លេមេគង្គនោះចិត្តនឹងក៏តែងតែធ្លាប់បូជានាគបូជាសុំទឹកភ្លៀងអីហ្នឹងនៅពេលដែលអស់អាយុទៅក៏បានទៅចាប់កំណើតទៅជាអូបបាតិកៈកំណើតដែរក៏ប៉ុន្តែកើតទៅជាបុត្រគឺផុសនៅលើផ្លូវអគ្គមហេសីរបស់នាគរាជអូគិនធរៈនាគរាជនឹងឯងប៉ុន្តែនៅពេលដែលផុសនៅលើផ្លូវគឺជាបុត្រអញ្ចឹងផុសទៅគឺប្រៀបដូចជាទារកអញ្ចឹងណាប្រៀបដូចជារាជកុមារអញ្ចឹងកុមារនាគរាជនៅពេលដែលកើតមកពណ៌សម្បុរពណ៌រាងត្នោតពណ៌ដូចទឹកឃ្មុំអញ្ចឹងដូច្នេះហើយនាគរាជដែលពណ៌ទឹកឃ្មុំនោះស្ដេចនាគក៏បានដាក់ឈ្មោះថាមធរៈនាគរាជកុមារគឺនាគរាជដែលមានសម្បុរពណ៌ទឹកឃ្មុំក៏ប៉ុន្តែនៅពេលដែលព្រះរាជកុមារនឹងធំពេញវ័យឡើងក៏មានសម្បុរទៅជាពណ៌មាសវិញព្រោះឯនៅក្នុងតកោវិរូបខៈនោះធ្វើឲ្យគេហៅឈ្មោះថាសុវណ្ណមធរៈនាគរាជហើយសុវណ្ណមធរៈនាគរាជហ្នឹងគឺតែងតែទៅតាមឪពុកតាំងពីកុមារភាពទៅចូលគាល់ព្រះបាទវិរូបខៈហើយព្រះបាទវិរូបខៈក៏បានដឹកនាំបរិវារនាគទាំងឡាយហ្នឹងទៅចូលគាល់ព្រះឥន្ទហើយពេលវេលាកន្លងទៅប្រហែលជា500ឆ្នាំបន្ទាប់ពីសុវណ្ណមធរៈនាគរាជនឹងកើតទៅនៅក្នុងយុគសម័យជាង2500ឆ្នាំបើសិនជាយើងរាប់ពីឥឡូវទៅថយក្រោយកាលនោះព្រះសម្មាសម្ពុទ្ធក៏បានឧបដឹកឡើងនៅក្នុងលោកហើយព្រះបាទវិរូបខៈក៏តែងតែដឹកនាំបរិវារនាគក៏ចូលគាល់ព្រះសម្មាសម្ពុទ្ធធ្វើឲ្យសុវណ្ណមធរៈនាគរាជក៏មានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាព្រោះដោយសារតែមានកល្យាណមិត្តគឺឪពុកគឺដឹកនាំដើម្បីចូលគាល់ព្រះសម្មាសម្ពុទ្ធជាប្រចាំក្រោយមកអូគិនធរៈនាគរាជក៏ចង់ផ្ទេររាជបល្ល័ង្កដែលគ្រប់គ្រងនៅនគរនាគនៅទន្លេមេគង្គនោះក៏បានប្រាប់កូនគឺសុវណ្ណមធរៈនាគរាជហ្នឹងឲ្យកូនរក្សានៅឧបោសថសិលនៅផ្ចិតទន្លេមេគង្គបន្ទាប់ពីសុវណ្ណមធរៈនាគរាជធ្វើការរក្សានៅឧបោសថសិលហើយធ្វើឲ្យដួងកែវរបស់នាគរាជរបស់សុវណ្ណមធរៈក៏បានភ្លឺចិញ្ចែងចិញ្ចែកឡើងព្រមទាំងមានវិមានមាសក៏បានផុសឡើងនៅផ្ចិតទន្លេមេគង្គនោះក្រោយមកព្រះបិតាគឺអូគិនធរៈនាគរាជឃើញថាបុត្រមានកម្លាំងបុណ្យគ្រប់គ្រាន់ក៏បានប្រគល់រាជបល្ល័ង្កដែលគ្រប់គ្រងនៅនគរនាគពិភពនោះសោយរាជសម្បត្តិបន្តទៅឥឡូវកាត់ប្លង់ត្រឡប់មកវិញនៅក្នុងកំឡុងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបរិនិព្វានទៅប្រហែលជាជាង200ឆ្នាំកាលនោះមានព្រះរាជានៅក្នុងតកូលសក្យៈដែរក៏ប៉ុន្តែព្រះអង្គបានគ្រប់គ្រងនៅដែនមគធៈចាស់គឺព្រះបាទធម្មមាសោបន្ទាប់ពីព្រះបាទធម្មមាសោឬព្រះបាទអសោករាជមានសទ្ធាជ្រះថ្លាជាមួយនឹងព្រះពុទ្ធសាសនាលោកក៏បានបញ្ជូនសាមណទូតទៅផ្សព្វផ្សាយព្រះពុទ្ធសាសនាចំនួន9ដែនធំហើយនៅក្នុងការនោះការទៅផ្សព្វផ្សាយទៅតាមដែនផ្សេងមានដែនមួយរៀងឆ្ងាយដែរដែលទៅផ្សព្វផ្សាយនោះត្រូវធ្វើដំណើរទៅតាមផ្ទៃមហាសមុទ្រនោះគឺដែនសុវណ្ណភូមិប្រសិនបើយើងនិយាយអំពីដែនសុវណ្ណភូមិនាពេលបច្ចុប្បន្ននេះគឺនៅតំបន់អាស៊ីអាគ្នេយ៍រាប់បញ្ចូលតាំងពីកម្ពុជាថៃឡាវមីយ៉ាន់ម៉ាវៀតណាមនាពេលបច្ចុប្បន្ននេះដែលជាឧបទ្វីបឥណ្ឌូចិនសាមណទូតដែលទៅផ្សព្វផ្សាយព្រះពុទ្ធសាសនានោះមានមេតបធរគឺជាព្រះថេរៈគឺព្រះសោណត្តថេរៈនិងព្រះឧត្តរថេរៈហើយក៏មានព្រះសង្ឃសាវកនៅក្នុងព្រះពុទ្ធសាសនាដែលមកជាមួយលោកជាច្រើនព្រមទាំងមានមេតបធំសម្រាប់មកធ្វើដំណើរជាមួយការពារសមណៈការពារព្រះថេរៈនិងព្រះសង្ឃសាវកដែលជាមេតបនៅក្នុងតកូលរាជវង្សព្រមទាំងសេនាជាច្រើនដែលមកជាមួយមេតបនៅក្នុងការការពារព្រះសង្ឃសាវកនៃការផ្សព្វផ្សាយព្រះពុទ្ធសាសនានោះមេតបនោះមានឈ្មោះថាព្រះបាទហ៊ុនឌៀនអ្នកខ្លះក៏សរសេរថាហ៊ុនទៀនឬហ្វុនទៀនអញ្ចឹងគឺជាមេតបដែលដឹកនាំសេនាផ្សេងសម្រាប់ការពារសាមណទូតផ្សព្វផ្សាយព្រះពុទ្ធសាសនាហើយមេតបខាងផ្នែកធម៌នោះគឺព្រះសោណត្តថេរៈនិងព្រះឧត្តរថេរៈដូច្នេះហើយនៅក្នុងការធ្វើដំណើរមកកាន់ដែនដីសុវណ្ណភូមិត្រូវធ្វើដំណើរដោយសំពៅដ៏ធំមានមនុស្សជាច្រើនដែលធ្វើដំណើរនៅក្នុងសំពៅនោះដើម្បីធ្វើការផ្សព្វផ្សាយព្រះពុទ្ធសាសនាមានតម្រាមានឯកសារហើយក៏មានអាវុធគ្រឿងការពារឧបករណ៍ការពារខ្លួនផ្សេងនៅក្នុងសំពៅនោះផងដែរឥឡូវកាត់ប្លង់មកដែនដីសុវណ្ណភូមិនៅតាមដងទន្លេមេគង្គវិញនៃរឿងរ៉ាវនាគបន្តនៅតំបន់ផ្ចិតទន្លេមេគង្គមានអូគិនធរៈនាគរាជដែលគ្រប់គ្រងដែនដីពិភពនាគជានាគរាជប្រភេទអូបបាតិកៈកំណើតខ្សែពណ៌មាសជាស្ដេចនាគដែលគ្រប់គ្រងនាគទាំង4ត្រកូលគឺទាំងត្រកូលពណ៌មាសផ្ទាល់ផង
ត្រកូលអេរ៉ាបថៈពណ៌បៃតងផងត្រកូលឆាប់ជាបតៈនិងត្រកូលកណ្ហាគុតមៈកៈបានន័យថាត្រកូលនាគពណ៌បៃតងត្រកូលនាគពណ៌ឥន្ទ្រនូនិងត្រកូលនាគពណ៌ខ្មៅហើយនៅតាមដងទន្លេមេគង្គដែលហូរចេញអំពីផ្ចិតទន្លេមេគង្គចុះមកក្រោមមានតំបន់មួយជាតំបន់ទឹកទន្លេស្អាតជាតំបន់ទន្លេមេគង្គដែលមានទឹកហូរបែកចេញជា4ហៅថាទន្លេ4មុខនៅតំបន់នោះមាននាគរាជត្រកូលអេរ៉ាបថៈអាចថាជាបរិវារជានាគពណ៌បៃតងដែលនៅក្រោមការត្រួតត្រារបស់នាគពណ៌មាសនៅតំបន់ទន្លេ4មុខនៃទន្លេមេគង្គមានខ្សែនាគត្រកូលអេរ៉ាបថៈគឺជានាគពណ៌បៃតងមានរាជធីតាមួយអង្គឈ្មោះថាព្រះនាងសោមាគឺជាធីតារបស់នាគរាជមានបរិវារស្រីៗជាច្រើនហើយបរិវារស្រីៗឬហៅថានាគញីជាច្រើនដែលអ្នកខ្លះក៏មេម៉ាយតាមរយៈបរិវាររបស់នាគរាជត្រកូលពណ៌មាសហ្នឹងមកចែកចង់អីចឹងទៅពេលដែលបានខ្លួនបានអីហើយចឹងទៅក៏បោះបង់ក៏មានការខូចចិត្តច្រើនហើយនៅតំបន់ទន្លេ4មុខនោះមានកោះភាគច្រើនដែលមិនសូវមានអ្នកណាទៅលេងនោះទេច្រើនតែនាគហ្នឹងគេមកកំសាន្តនៅកោះហ្នឹងអ្នកណាខូចចិត្តអីក៏ឡើងទៅលេងលើកោះហ្នឹងដូច្នេះហើយធ្វើឲ្យបរិវាររបស់ព្រះរាជធីតាសោមានាគរាជភាគច្រើនជាបរិវារខូចចិត្តឥឡូវកាត់ប្លង់ទៅសាមណទូតដែលជាអ្នកផ្សព្វផ្សាយព្រះពុទ្ធសាសនាដែលត្រូវបានព្រះបាទធម្មមាសោកបញ្ជូនទូតទៅផ្សព្វផ្សាយធម្មៈនៅតំបន់ផ្សេងៗនោះមួយនៅក្នុងចំណោមនោះយើងបានដឹងហើយគឺព្រះសោណត្តថេរៈនិងព្រះឧត្តរថេរៈដែលមានមេតបការពារព្រះសង្ឃគឺព្រះបាទហ្វុនឌៀនបន្ទាប់ពីធ្វើការផ្សព្វផ្សាយព្រះពុទ្ធសាសនានៅតាមតំបន់ខាងលើតំបន់ដីលើគឺតំបន់ដែលទឹកទន្លេមេគង្គហូរពីលើទៅក្រោមអញ្ចឹងតំបន់ដីលើហើយលោកក៏ធ្វើដំណើរបន្តប៉ុន្តែសម័យមុននោះគឺទឹកសមុទ្រច្រើនបន្ទាប់ពីសំពៅរបស់ព្រះថេរៈដែលមានអ្នកការពារគឺព្រះបាទហ្វុនទៀនបានធ្វើដំណើរតាមជលសាតាំងពីតំបន់លើសំពៅក៏បានអណ្ដែតរហូតដល់តែតំបន់ក្រោមក៏បានទៅដល់កោះមួយកន្លែងដែលជាតំបន់របស់នាងនាគដែលសម្បូរទៅដោយអ្នកខូចចិត្តក្រោយមកនាងនាគទាំងឡាយនោះក៏បានឃើញសំពៅដែលមានព្រះសោណត្តថេរៈនិងព្រះឧត្តរថេរៈដែលមានមេតបព្រះបាទហ្វុនទៀនក៏បានធ្វើដំណើរដោយសំពៅនោះក៏បានទៅដល់កោះដីសើមក្រោយមកបរិវាររបស់ព្រះរាជធីតាសោមាហ្នឹងក៏បានទៅនិយាយរឿងរ៉ាវហ្នឹងប្រាប់ទៅដល់ព្រះរាជធីតាប្រាប់ថាឥឡូវហ្នឹងមានពួកបរោះចូលមកហើយដោយសារតែខ្លួនធ្លាប់បានស្ដាប់រឿងរ៉ាវថាពួកបរោះគឺសិតតែមិនល្អសិតតែអាក្រក់សិតតែធ្វើបាបធ្វើឲ្យគេខូចចិត្តអីចឹងទៅអញ្ចឹងធ្វើឲ្យកើតមានការមិនពេញចិត្តធ្វើឲ្យព្រះរាជធីតាក៏បានដឹកនាំបរិវារដើម្បីទៅតតាំងធ្វើឲ្យសំពៅរបស់ព្រះបាទហ្វុនទៀនដែលមានព្រះសោណត្តថេរៈនិងព្រះឧត្តរៈព្រមទាំងសេនាអាមាត្យរួមទាំងព្រះសង្ឃសាវកផ្សេងទៀតនោះឲ្យលិចសំពៅឬក៏ទៅឲ្យឆ្ងាយមិនចង់ឲ្យមកកោះនោះឡើយដូច្នេះហើយមានការប្រែប្រួលអាការៈមិនស្រួលសំពៅក៏មានការឃ្លីងឃ្លោងខ្លាំងធ្វើឲ្យមេតបធរគឺព្រះសោណត្តថេរៈនិងព្រះឧត្តរថេរៈក៏បានដឹកនាំព្រះសង្ឃសាវកធ្វើការចម្រើននៅព្រះបរិត្តចម្រើននៅពុទ្ធមន្តដែលសំខាន់មួយនោះគឺខន្ធបរិត្តព្រោះលោកដឹងថាអាការៈដែលកើតឡើងនៅក្នុងកំឡុងពេលនេះគឺកើតដោយសារតែអាចនឹងមាននេះអាចនឹងមានអមនុស្សថាខឹងនៅក្នុងវេលានេះធ្វើឲ្យសំពៅមានការឃ្លីងឃ្លោងប្រែប្រួលតាមអាការៈមិនសូវស្រួលអញ្ចឹងទៅដូច្នេះហើយក្រុមព្រះថេរៈទាំងឡាយក៏ធ្វើការចម្រើននៅព្រះបរិត្តដើម្បីធ្វើការរាប់អានប្រកាសទៅដល់តកូលនាគធំប្រកាសទៅដល់ស្ដេចមហារាជទាំង4ក្រែងមានតកូលនាគតកូលអមនុស្សណាមានការមិនពេញចិត្តមកបៀតបៀនជាដើមនៅពេលនោះធ្វើឲ្យអនុភាពចិត្តនៃការចម្រើនព្រះបរិត្តមេត្តាចិត្តរបស់លោកក៏បានបញ្ជូនក្រសែចិត្តទៅដល់ស្ដេចនាគនៅទន្លេមេគង្គនោះដែលបច្ចុប្បន្ននេះគឺគ្រប់គ្រងដោយព្រះបាទអូគិនធរនាគរាជហើយដោយសារតែព្រះបាទអូគិនធរនាគរាជគឺជាពុទ្ធបរិស័ទដែលលោកធ្លាប់បានចូលគរព្រះសម្មាសម្ពុទ្ធតាមរយៈដឹកនាំដោយព្រះបាទវិរូបខៈចូលទៅគរព្រះសម្មាសម្ពុទ្ធហើយក៏បានទទួលយកនៅអាជ្ញានៅក្នុងការការពារទៅដល់បរិស័ទដែលមានការរាប់អានទៅដល់ស្ដេចនាគទាំងឡាយទាំង4នគររួមទាំងព្រះបរិត្តគឺអាដានាដយបរិត្តនោះធ្វើឲ្យព្រះបាទអូគិនធរនាគរាជក៏បានដឹកនាំទ័ពមកព្រមានមកបង្ក្រាបតកូលអេរ៉ាបថៈគឺព្រះរាជធីតាដែលជានាគរាជពណ៌បៃតងហើយបន្ទាប់ពីព្រះបាទអូគិនធរនាគរាជលោកបានដឹងរឿងរ៉ាវថាការធ្វើដំណើរដោយសំពៅដែលមានមេតបធរគឺព្រះថេរៈព្រមទាំងមេតបដែលចេញដំណើរមកនេះគឺដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនានៅដែនដីរបស់ខ្លួនផងនោះធ្វើឲ្យលោកមានសទ្ធាកាន់តែខ្លាំងឡើងហើយដោយព្រះបាទអូគិនធរនាគរាជគឺជាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាផងលោកក៏ចង់ឲ្យព្រះពុទ្ធសាសនាមានការរីកសុសសាយនៅតំបន់របស់លោកនៅក្នុងឧបទ្វីបឥណ្ឌូចិននៅតាមដងទន្លេមេគង្គផងនោះលោកក៏បានបង្គាប់ឲ្យបរិវាររបស់នាគជាពិសេសនោះគឺព្រះរាជធីតាដែលមានបរិវារសុទ្ធតែជានាគញីនោះធ្វើការបម្រើព្រះថេរៈព្រមទាំងមេតបនិងសេនាអាមាត្យផ្សេងៗនៅក្នុងសំពៅនោះទាំងអស់ហើយក្រោយមកព្រះថេរៈក៏បានយល់កិច្ច
ក៏បានឲ្យប្របាទហ្វុនទៀនតែងតាំងនាងនាគដែលជាធីតានាគនោះធ្វើជាអគ្គមហេសីធ្វើការបោះជំរំដ៏ធំនៅក្នុងការផ្សព្វផ្សាយព្រះពុទ្ធសាសនានៅតំបន់នោះដូច្នេះហើយប្របាទហ្វុនទៀនក៏បានទទួលយកធីតានាគតកោអេរ៉ាបថៈនោះធ្វើជាអគ្គមហេសីហើយសេនាអាមាត្យផ្សេងៗនេះក៏បានយកបរិវារនាគផ្សេងៗធ្វើឲ្យនៅតំបន់នោះក៏កើតមានមនុស្សជាច្រើនរស់នៅកើតឡើងមានកូនមានចៅបន្តទៅក្រោយមកប្របាទហ្វុនទៀនក៏បានរៀបចំជាវប្បធម៌តាមរយៈព្រះអង្គគឺជាអ្នកចេះដឹងមកពីដែនចាស់គឺដែនមௌរិយាឬក៏ដែនមគធៈចាស់ដែលភាសារបស់លោកសម័យមុននោះជាភាសាមគធៈមានការបង្រៀនកូនចៅនៅតំបន់នោះដោយសារតែខ្លួនជាអ្នកមានចំណេះដឹងជាអ្នកយល់ដឹងអំពីអក្សរសាស្ត្រយុទ្ធសាស្ត្រព្រមទាំងពុទ្ធសាសនាផងនោះក៏រៀបចំមានការបង្រៀនទៅដល់កូនចៅចំនួនក្រោយព្រមទាំងពួកនាគខ្លះដែលចង់រៀនហើយក៏ជាចំណេះដឹងបញ្ជូនបន្តនៅក្នុងការផ្សព្វផ្សាយព្រះពុទ្ធសាសនានិងវប្បធម៌ផ្សេងៗចេញពីតំបន់ក្រោមនោះផងដែរគឺតំបន់កោះក្រោមដូច្នេះហើយធ្វើឲ្យភាសាក៏ធ្វើការចាក់ស្រេះប្រទេសស្ថាននៅតំបន់ក្រោមគឺកោះក្រោមហើយក៏ធ្វើការផ្សព្វផ្សាយឡើងមកតំបន់លើគឺតំបន់ដីលើតំបន់មេគង្គលើក៏ប៉ុន្តែសម័យកាលក្រោយមកដោយសារតែអ្នកនៅតំបន់លើរួមទាំងមានភាសាคล้ายពីតំបន់ក្រោមឬភាសាក្រោមនោះក៏ហៅមកជាក្រោមយូរទៅជាក្រមរហូតដល់កន្លងទៅយូរអ្នកតំបន់លើក៏ហៅថាខមវាលែងទៅជាក្រមវាទៅជាខមរហូតដល់បច្ចុប្បន្ននេះគេហៅថាជាភាសាខមប៉ុន្តែពាក្យដើមនោះគឺភាសាក្រោមគឺភាសាដីក្រោមភាសាតំបន់ក្រោមភាសាដែលទឹកទន្លេមេគង្គហូរពីលើទៅក្រោមជាភាសាមគធៈដើមសម័យបុរាណហើយរហូតដល់ពេលបច្ចុប្បន្ននេះមានការកែប្រែប៉ុន្តែក៏រាប់ទុកថានៅមានប្រភពដើមច្រើនដែលអាចបញ្ចេញសម្លេងស្រដៀងខ្លះហើយប្រទេសដែលរក្សានៅក្នុងយុគសម័យពេលបច្ចុប្បន្ននេះច្រើនគឺប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះភាសាក្រោមក៏ប៉ុន្តែសំនៀងក៏អាចនឹងនៅប្រហាក់ប្រហែលខ្លះនៃភាសាដើមគឺភាសាមគធៈសម័យបុរាណហើយបច្ចុប្បន្ននេះភាសាមគធៈសម័យបុរាណត្រូវបានអភិវឌ្ឍមកជាប្រទេសបច្ចុប្បន្នគឺប្រទេសភារតៈឬប្រទេសឥណ្ឌានាពេលបច្ចុប្បន្នដូច្នេះហើយធ្វើឲ្យភាសាទាំងពីរនេះនៅពេលដែលយើងស្ដាប់មួយផ្លែតអាចនឹងរៀងស្រដៀងតិចតួចហើយអក្សរក៏ប្រហែលក៏ប៉ុន្តែដោយសារតែអ្នកប្រាជ្ញចំនួនក្រោយៗមកលោកមានការកែប្រែសម្រួលខ្លះធ្វើឲ្យអ្នកខ្លះដែលមិនបានសិក្សាក៏អាចនឹងមិនដឹងថាប្រភពដើមនឹងមកនៅក្នុងតំបន់តែមួយកខកខងកខg घចថជឈញកខg घ ङ चा छा झा झा न्या ដូច្នេះហើយសូមឲ្យយើងដឹងផងថានាពេលបច្ចុប្បន្ននេះភាសាខមឬភាសាក្រោមគឺជាភាសាដែលទទួលបានវប្បធម៌ពីព្រះបាទហ្វុនទៀនដែលជារាជទូតការពារសមណធម៌មកធ្វើការផ្សព្វផ្សាយព្រះពុទ្ធសាសនានៅឧបទ្វីបឥណ្ឌូចិនក៏ប៉ុន្តែក្រោយមកនៅតំបន់ឧបទ្វីបឥណ្ឌូចិនក៏មានការកែប្រែអក្សរទៅតាមអ្នកប្រាជ្ញបុរាណខ្លះឬក៏មានការដណ្ដើមទឹកដីមានការទាស់ទែងគ្នាព្រះរាជាខ្លះលោកក៏មានបុត្រពីរ3អង្គអីចឹងទៅបុត្រចំនួនក្រោយក៏មានការច្បាំងដណ្ដើមគ្នាចែកទឹកដីគ្នាក៏បង្កើតភាសាផ្សេងគ្នាក៏ប៉ុន្តែក៏យកប្រភពដើមអំពីភាសាដើមដូចគ្នាដែរដូច្នេះហើយយើងនឹងអាចដឹងបានថាដើមកំណើតហ្នឹងក៏មិនមែនឆ្ងាយដែរគឺដើមកំណើតតែមួយដូនតាតែមួយឬគល់តែមួយក៏ប៉ុន្តែមនុស្សចំនួនក្រោយនឹងប្រកាន់រៀងខ្លួនជាចុងក្រោយគ្រាន់តែចង់បញ្ជាក់ថាអ្វីដែលបានស្ដាប់មកនេះគឺយើងស្ដាប់ដើម្បីជាការកម្សាន្តជានិទានមុនចូលគេងហើយនៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធគឺការមិនប្រកាន់ខ្ជាប់នៅពេលដែលយើងប្រកាន់ខ្ជាប់សេចក្តីទុក្ខក៏កើតមាក៏កើតហើយដើម្បីកាត់បន្ថយកុំឲ្យវាកើតឡើងកាន់តែច្រើនគឺការលះចោលកុំប្រកាន់ខ្ជាប់ឬយើងឧបេក្ខាមានមេត្តាចិត្តជាមួយគ្នានឹងគ្នាមិនថាមនុស្សមិនថាទេវតាឬក៏អមនុស្សប្រភេទទេវតាកាត់ជាមួយនឹងសត្វដេរឆានដូចជានាងនាគជាដើមដូចជាតកូនាគជាដើមក៏សុទ្ធតែមានល្អមានអាក្រក់មានមេត្តាមានកំហឹងមានការខឹងមានការអន់ចិត្តមានការមិនពេញចិត្តហើយក៏មានការស្ដាប់បង្គាប់ជារឿងធម្មតាតើអស់លោកទាំងឡាយបន្ទាប់ពីបានស្ដាប់ហើយយល់យ៉ាងណាសូមធ្វើការ comment បញ្ចេញមតិថាតើទទួលបានអ្វីខ្លះបន្ទាប់ពីស្ដាប់រឿងនិទាននេះហើយអរគុណ